អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអស់ទោះមកវត្តមានតារាហងមេសទាំងអស់ក្នុងថ្ងៃសម្ពោធអាគារភ្លោះពិតជាក៏ក្រើកតែម្ដងជាពិសេសសុទ្ធតែស្លៀកពាក់ស្អាតស្អាតសង្ហាសង្ហាមើលមិនចង់ស្គាល់កាលពីម្សិលមិញនេះប្រិមត្តពិតជាបានដឹងច្បាស់ហើយថាផលិតកម្មយកប្រចាំប្រទេសកម្ពុជារស្មីហងមេសបានប្ររព្ធធ្វើនៅពិធីបើកសម្ពោធអាគារស្ទូឌីយោភ្លោះថ្មីរបស់ខ្លួនដែលមានវត្តមានភ្ញៀវកិត្តិយសចូលរួមសុទ្ធសឹងតែជាគណៈធិបតីក្រមការងារគ្រប់ជាន់ថ្នាក់ក៏ដូចជាវត្តមានតារាហងមេសប្រុសស្រីទាំងអស់មកជួបជុំគ្នាផងដែរលើសពីនេះទៅទៀតការសម្ដែងមួយនេះថែមទាំងមានការបូករួមបញ្ចូលជាមួយនឹងការសម្ដែងរបាំបុរាណអមទន្ទឹមជាមួយនឹងបទចម្រៀងដែលធ្វើឲ្យការសម្ដែងមួយនេះកាន់តែមានភាពអស្ចារ្យថែមមួយកម្រិតទៀតផងមិនត្រឹមតែប៉ុណ្ណោះអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតនោះអាចនិយាយបានថានេះគឺជាលើកទី1ហើយដែលមហាជនបានឃើញតារាចម្រៀងប្រុសស្រីថ្មីចាស់ទាំងអស់ប្រចាំផលិតកម្មហងមាសបានរួមគ្នាច្រៀងចម្រៀងដ៏មានអត្ថន័យមួយបទដែលមានចំណងជើងថាគ្រួសារហងមាសយ៉ាងពិរោះរណ្ដំពោពេញទៅដោយក្តីរំភើបផងដែរហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតនោះតារាប្រចាំហងមាសទាំងអស់បានស្លៀកពាក់សំសួនសុទ្ធតែស្រស់ស្អាតស្រស់ស្អាតស្រស់សង្ហាគ្រប់គ្នាតែម្ដងធ្វើឲ្យមហាជនផ្ទុះការកោតសរសើរចានេះគឺជាលើកទី1ហើយដែលតារាហងមេសទាំងអស់បានជួបជុំគ្នានៅក្នុងឱកាសពិធីដ៏ឧឡារិកសម្ពោធអាគារភ្លោះរបស់ហងមេសថ្មីដែលឃើញថាពួកគាត់សុទ្ធសឹងតែស្រស់ស្អាតស្រស់សង្ហាគ្រប់គ្នាតែម្ដងចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា